ราโอเคแคมโบเดียรดน้ำตีปุ่นสมศักดิ์คำจำประตูประกันกัมพูชีเฮียล่าคาราโอเคแคมโบเดียรดน้ำตีปุ่นเบลเบลกันตามอัลការពីវគ្គមុនជើងខ្លាំងបានបញ្ចេញសមត្ថភាពលេខវិញ្ញាសាផ្សេងពីគ្នាហើយពួកគេបានធ្វើឲ្យទស្សនិកជនពេញចិត្តយ៉ាងខ្លាំងហើយទស្សនិកជនក៏បានផ្ញើសារគាំទ្រពួកគេរួចរាល់ផងដែរទស្សនាលទ្ធផលរបស់លោកអ៊ុចជវ័ននិងលោកអ៊ុងសីមានៅក្នុងពេលនេះគូទី2ឥឡូវសិតទៅប្រផណែប្រផហើយប្រផមិនដឹងថាប្រទី1ឬប្រទី2ណាបាយគុំទី1ឬបាយគុំទី2ហើយខំអត់ទេខំ 100% បង 100% មក 100% ចុះខាងណែវិញគេខំ 100% យើងមែនបាទគាត់100ហើយខ្ញុំធ្វើ8បាទណាបាទ8 100យកអត់ដឹងហើយស៊ីសងលើបងប្អូននឹងក៏ពេញចិត្តបើសិនជាគាត់សុបាយខ្លាំងនេះគាត់នឹងបោះឆ្នោតឲ្យបងប្អូនទទួលមានន័យថាបេក្ខជននេះទទួលបានជោគជ័យហើយបើសិនជាបេក្ខជនណាដែលទទួលបានជោគជ័យនឹងបន្តទៅវគ្គដាច់ព្រាត់នៅសប្តាហ៍ក្រោយឈានដល់ទឹកប្រាក់$44,440មុននឹងឈានចូលដល់ការប្រកាសលទ្ធផលសម្រាប់គូទី2យើងចូលទៅវិញសូមអរគុណទៅអ្នកឧបត្ថម្ភធំដោយបូការីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ងបូកាភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េបូកាជំនួយស្មារតីក្នុងការបើកបរបូកាបនសាជាតិស្រវឹងបូកាលើសពីភេសជ្ជៈប៉ូវកម្លាំង OPPO F9សាកថ្ម5នាទីនិយាយបាន2ម៉ោងសហការឧបត្ថម្ភដោយខោទ្រនាប់បរោះអូដឺគីមានច្រើនពណ៌សាច់ទុនត្រជាក់ផ្ដល់នូវផាសុកភាពនិងភាពជឿជាក់ Lucky Pen ធ្វើឲ្យគេហដ្ឋានពេញដោយផាសុកភាព Lucky Pen ស្តង់ដារគុណភាពសហភាពអឺរ៉ុបសិប្បកម្ម Rari ផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរនំ Flamitos រំរៀងអង្កាញ់ផ្លែស្រួយឆ្ងាញ់គ្រប់កន្លុកកន្លៀតទំពាហើយចង់ទំពាទៀតលេងបានលេងបានលេងបានសូមស្វាគមន៍លោកប្រធានមកកាន់វេទិកាវ៉ាវលេងបានលេងបានឈីងលេងបានលទ្ធផលបានបានដល់របស់ជាបានអើយអ្នកដែលឈ្នះបានទៅលើបេក្ខជនលេខលេខបេក្ខជនលេខ2អរគុណតាគូទី2នៅក្នុងយកនេះអ្នកឈ្នះគឺលោកអ៊ុងសីមាហើយនៅសល់មួយគូទៀតដែលត្រូវបង្ហាញខ្លួនជាបន្តចូលរួមសោកស្ដាយផងអ្នកមកពីកំពង់ចាមបាទពុកខ្មុំមកហើយចូលពុកខ្មុំបាទទោះបីចាញ់ក៏ដោយបណ្ដាក៏ធ្វើឲ្យបងប្អូនក៏សោកក៏សប្បាយក៏ពេញចិត្តណាបាទបាទអរគុណឥឡូវនេះមានរង្វាន់លើកទឹកចិត្តបាទពីកម្មវិធីមានសកម្មភាពរារីផ្ដល់ជូនជាបាទប្រទេសឆាកពិឆាទឹកទលក់គ្រប់មុខមានទឹកប្រទេសទឹកកងហើយនឹងនំហ្វ្លាមីតូសបាទផ្ដល់ជូនបាទសូមជួយអូខេបាទយកជូនគាត់យើងរៀងអស់កលាំងអីចឹងទៅទៅដល់តែយើងរកអីចលក់ទៅណាមានអីចលក់នៅទៅមានសាច់ទៅបាទបាទជាចុងក្រោយខ្ញុំបាទសូមអរគុណដល់បងប្អូនដែលទស្សនានៅទីនេះអសូមអរគុណខ្លាំងមែនទែនសម្រាប់ការបោះឆ្នោតតែយ៉ាងណាបានតិចជាងគាត់ហើយអរគុណខ្លាំងដល់បងពិធីករបាទអរគុណបាទហើយផ្ដាំផ្ញើទៅហងថាពេលតេកុំសាក់លបងនៅផ្ទះនៅពេលដែលបងប្អូនចង់ចូលគីឡឺក្រៅគេដល់ទី5កុំសាក់លបងលេងជាមួយកពើខ្លួនដាច់គឺហើយមួយទៀតអរគុណដល់ខាង Trick or Treat បាទ Trick or Treat បាទដែលមានលោកសម្លៀកបំពាក់បែប Halloween ខ្មោចរន្ធត់ Spider-Man អីជាដើមអញ្ចឹងដល់មានសាយពីនៅផ្លូវលូទឹកស្អុយកែងនឹងមហាវិថីម៉ៅសេតុងបាទអរគុណចា៎ឥឡូវសម្រាប់សិនចុះអ្នកទី2ណាបាទសិនជើញបាទទឹកខាងនោះណាអរគុណអ្នកដៃមួយ Killer Karaoke Cambodia រដូវកាលទី